បងប្អូនខ្ញុំមកពីខេត្តកំពង់ចាមហើយនេះជាសំណាងជួយរំលឹកពីខេត្តបាត់ដំបងលោកបាននិមន្តចូលរួមនៅកម្មវិធីប្រគេនចង្ហាន់ព្រះសង្ឃក៏ដូចជាកម្មវិធីរកថាចំនួន1250អង្គហើយញោមរីករាយជាការអនុមោទនានៅការនិមន្តមកដល់របស់ព្រះសង្ឃបកណាកុនចាស់ដែលលោកស្នាក់នៅរៀននៅទីរំខានបាត់ដំបងខ្ញុំញោមរីករាយជាខ្លាអនុមោទនានៅផងការមហាកសលជាតិបានមកពីនៅថ្ងៃនេះហើយចូលជាញោមចង់តចូលយ៉ាងតណាយអីទេញ៉ាំផាត់ទៅឆ្ាត់ណាបាទមកជួយបាទទៅតែជួយទៅរកហើយទៅតាមកាលអត់ទៅតាមផាត់ផាត់ហើយហើយគាត់ពីនៅទៅឆ្នាំអាចទៅឡានទៅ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 អូអើចូលតាមកោចៃបងចំនួន50តាមបងជាតូនអវរដែរទៅដល់អូនសម្រាប់សម្បត្តិអបសិនណាឡាហើយគុណតាមរបស់បងទៅទៅដល់បងហើយចូលទៅបងបានណាអូអាចទៅទៅដែរទៅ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 រកតាមតាគុណដល់ទៅទៅអស់បាទតែយើងបាក់ដំណាងណាយ៉ាងណាទៅអង្គមកដល់ណាហើយថាសូមយើងយកសហីនៅតាមរីទុកអង្គមានប្រទេសទាំងអស់តាមអង្គជំនឿចូលមន្ត្រីបានបង្រៀនអត្រង់ទៅជំនឿទៅតាមជួយមកដល់អរគុណទុកទៅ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 ដែលព្រះមានប្រាប់ទៅពេលនៅខាត់ថាតោះព្រាងទីរយតាតាបកដែលបានយកបាក់ឲ្យយកទីតាតាបកទៀតដែលបានបាក់ឲ្យយកបាក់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 ទៀតដែលបាន
អូប្រតិចារណាណាកម្មាទោសអរវត្តជួយកោណាវត្តជួយកោអត់អាចមកក្រោយបាននេះបាទទីឲ្យតែទៀតតែបាទទីបាត់ដុល្លារឧបករណ៍តូនតាក់អាចទៅទេណាបាទជួយតែដល់នោះរោងបាត់ណាអង្ការរោងបាត់នេះលោកគ្រូបានតណាបាត់ធ្វើណាទៅអស់ចំនួន5ដុល្លារគេមានចាប់ចាប់វិស័យទៅចាប់ទៅខោជំនួយចាប់ក្រុមជឿណាបាទI'm going to
យតើទុកចិត្តខាងរីករាយសក្តានុពលគឺជាការឡើងទៅស្រីណាជួយយកគាត់ខាងទៅបាត់ខាងទុកខាងទុកស្រង់ទៅមកកាត់ទុកតរបស់គាត់តែតាមទុកតរហើយបុរសខាងនេះខាងយកទៅចាយទុកជាណាខាងណាទុកចាយទុកតរអង្គរបស់គាត់ខាងទៀតរដ្ឋាភិបាលទូតការទូតទេវៈវត្តរាជាបានបញ្ជាក់ថាឡើងសភាវិទ្យាការបរិសុទ្ធតាមលោកគូទទួលទៅតាមដែរណាតោកាកាហមរទេព្រះតោអង្ការហើយរិទ្ធកម្មព្រះព្រះត្រង់តាមតាមគុណសាសម្មាទិដ្ឋិនិងមិនព្រះទេវៈដែលជាអាត្មាទីបង